ជាប្រដ្ឋនៅរាជធានីភ្នំពេញបានលើកឡើងថាមរយៈចុងក្រោយនេះតម្លៃទំនិញក៏ដូចជាសម្ភារៈប្រើប្រាស់ដែលលក់នៅទីផ្សារព្រមទាំងម្ហូបអាហារមានការឡើងថ្លៃ លោកលំអនអាជីវករលក់គ្រឿងទេសនៅផ្សារអូរស័យរាជធានីភ្នំពេញក្នុងកិច្ចសម្ភាសជាមួយទូរទស្សន៍ BTV នៅព្រឹកថ្ងៃទី13ខែមីនានេះបានលើកឡើងថាប្រភេទទំនិញភាគច្រើនត្រូវបានដំឡើងថ្លៃចន្លោះពី1000ទៅ2000រៀលឬលើសនឹងក៏មានដែលអាស្រ័យទៅតាមមុខទំនិញផ្សេងៗគ្នាក្នុងនោះភាគច្រើនគឺទំនិញនាំចូល លោកបានឲ្យដឹងទៀតថាក្រៅពីមុខទំនិញជាគ្រឿងទេសនៅមានទំនិញផ្សេងៗទៀតមានការដំឡើងថ្លៃដូចគ្នាដូចជាបន្លែត្រីសាច់និងប្រេងឥន្ធនៈឡាគ្រាដែលរាល់ថ្ងៃនេះការលក់ដូរមានការថយចុះជាខ្លាំងដូចគ្នានេះអ្នកស្រីច័ន្ទសុភីអាជីវករលក់សាច់ជ្រូកនិងអ្នកស្រីមួយហៀងអាជីវករលក់គ្រឿងសមុទ្របានលើកឡើងថាការឡើងថ្លៃទំនិញនៅមានកម្រិតនិងមិនទាន់មានការប្រតិកម្មពីពលរដ្ឋនៅឡើយផងដែរព្រោះអាចទទួលយកបានទាំងសងខាង Chỉ tới bà văn hai dương lực vũ á, khoảng mình môi tích túi cho nó bà tha cho thay thay thì cứ chọc mà là lúc đôi sẽ được kích việc khỏe tới đôi tha nè nè tính cờ cái lùm sợ đáy tại tha cái do tư cái bon ấy cờ cái cắt và thôi giống á nó hay đập cái cắt và thôi hang hay vẫn cái lùm sợ đáy đập cái lùm sợ đáy dương cái lùm sợ đáy đầy lấy về nè lụa nó bị tràn chứ nè tình tăng bị đau cho năm covid tiền cả lon hot tới về hiện cô xong đây không xa miệt thị chôn yến máu hồ hài chân này lụa bàn tịch tua viêm sơ tha ọt đạch mẹ này tại vì đạch thò mắt đà ọt bàn định môn tê tại lấy về lụa yến thòi cho đai không xa muốn chờ muốn là lụa đây chị bay buôn hồi cửa lầu đai chẳng nghe đã khỏi máu đó nhầm lụa thòi ông hay ọt miền mồi ọt miền nẹ chỗ xa phò chọn phía rồi lụa máu chọc chọn mà đồ bọc phép sạch là ó về miền tam năng đai chẳng vậy chẳng á về miền sạch on sạch là ó đôi thà bông hai trong ban là bỏ là ó thầm đá hàng cháy về lực buồn tích đai chẳng vậy chẳng á cha tam đôi thà chỉnh đi plâu tôi plâu thông ấy còn miền đôi thà tam mặt tê tam ấy chọn chẳng vậy chẳng á rồi chỗ này không xa thông nắng bia cắt bằng thoi ó chọn ពលរដ្ឋដែលរស់នៅរាជធានីភ្នំពេញបានឲ្យ BTV ដឹងស្រដៀងគ្នាដែរថាពី 1 ថ្ងៃទៅ1ថ្ងៃការចាយវាយលើថ្លៃអាហារហូបចុកនិងរបស់របរចាំបាច់បានកើនឡើងស្របពេលចំនួនធ្លាក់ចុះពីមុនយើងចំណាយ មកពេលអីទៅ បើយើងចង់ឆ្ងាញ់ 20,000 ទៅ 30,000 អញ្ចឹងណាបងតម្លៃពេលខ្លះគាត់ថ្លៃទៅពេលខ្លះទៅគាត់មាន ចង់ធ្វើអញ្ចឹងទៅមានឡើងចុះអញ្ចឹងណាបងមកហួរថ្ងៃខ្វះតិចតួចតិចតួចអីចឹងណាជួនកាលវាមានហូមទូខ្លះតែយើងខ្វះតែយើងទិញថែមទៀតអញ្ចឹងទៅចាអឺនិយាយទៅម្ហូបអាហារវាថ្លៃហ្នឹងហើយអាចចំណូលយើងរកវាបានតិចឬម្ហូបអាហារឬអីអីចឹងណាយាយភាគច្រើនយើងចំណាយលើតែម្ហូបអាហារការស្លៀកពាក់វាមិនអាចមួយស្លៀកមួយថ្ងៃខូចណាអឺយើងចេះទទួលយកបានទេបើយើងអត់ញ៉ាំមិនបាន ពួកយើងត្រូវការញ៉ាំអីអំចាស់ខ្ញុំមើលឃើញរាល់ថ្ងៃនៅលើទីផ្សារវាច្រើនដូចជាកម្មករដែលគាត់មកធ្វើការនៅក្រុងណាចង់ផ្ដាំញ៉ាំដល់ពួកគាត់ថាកុំអោយគាត់ដើរលេងកុំអោយគាត់ចាយវាយពេលដាស់បើចាយទៅលើការហូបចុកទៅលើស្លៀកពាក់ទៅលើអ្វីដែលគាត់ចង់គូដៅរបស់គាត់ឲ្យគាត់ចំណាយទៅតែគាត់ចង់ឲ្យគាត់ហូបស្រាហូបស៊ីផឹកអីនាំឲ្យខូចសុខទៅពួកគាត់នៅក្មេងៗណា យោងតាមសន្ទស្សន៍ទំនិញចាំបាច់ប្រចាំជីវភាពនៅផ្សារអូរស័យរាជធានីភ្នំពេញប្រៀបធៀបរវាងដើមខែមករារហូតត្រឹមថ្ងៃទី13ខែមីនាឆ្នាំ2023នេះបានបង្ហាញឲ្យឃើញថាសម្រាប់អង្ករនាងមីងសាច់ជ្រូកសាច់គោនិងអំបិលរក្សាថ្លៃនៅដដែលខណៈសាច់មាន់មាន់ខ្មែរគឺឡើងថ្លៃចំនួន 1,000 រៀលក្នុង 1 គីឡូក្រាមត្រីរ៉ស់ស្រស់ឡើងថ្លៃពី 2,000 រៀលក្នុង 1 គីឡូក្រាមនិងប៊ីចេងត្រូវបានដំឡើងពី 6,000 រៀលដល់ 13,000 រៀលក្នុង 1 គីឡូក្រាម